ប្តីប្រពន្ធមួយគូទើបរៀបការថ្មីថ្មោងផលលីនបានរៀបការចូលគ្រួសាររបស់បញ្ញាដែលបញ្ញាគឺជាម្ចាស់ក្រុមហ៊ុនលក់គ្រឿងសំណង់នៅទីក្រុងនេះបងមកពីធ្វើការវិញហើយមែនទេថ្ងៃនេះមិនក៏ឆាប់ម្លេះបងគឺបងត្រូវចេញតាមខេត្ត 4-5 ថ្ងៃណាអូនបងមកនេះមករៀបចំសម្លៀកបំពាក់អូនជួយរៀបចំឲ្យបងបន្តិចមកថាម៉េចគឺបងទៅតាមខេត្តមែនទេនេះមិនខេត្តអីទេមិនក៏តម្រូវដេកតាមខេត្តបែបនេះបងការងារក្រុមហ៊ុនគឺបងទៅមើលទីតាំងថ្មីក្រុងនឹងបើកនៅខេត្តមួយកន្លែងទៀតអញ្ចឹងត្រូវពិនិត្យឲ្យបានច្បាស់ហើយខេត្តដែរបងក្រុងនឹងទៅបើកសាខាលោកនឹងខេត្តណាដែរទេគឺខេត្តកំពង់សោមណាអូនព្រោះថាពេលនេះខេត្តកំពង់សោមកំពុងតែមានសក្តានុពលរីកចម្រើនខ្លាំងណាស់នេះបើយើងមានសាខាលក់នៅទីនោះមួយទៀតការរកស៊ីរបស់យើងនឹងកាន់តែរីកចម្រើនតែអត់ថានៅទីនោះដូចជាឆ្ងាយពេកទៅដឹងបងរើមើលទីតាំងនៅខេត្តក្បែរយើងនេះក៏បានគឺអូនមិនចង់ឲ្យបើកដល់ឆ្ងាយស្ទោះប្តីតែធ្វើការបង្កើតមុខរបរមិនក៏មកនិយាយបង្អាក់ប្តីបែបនេះទូនាទីប្រពន្ធគួរតែលើកទឹកចិត្តជំរុញប្តីឲ្យប្តីមានកម្លាំងចិត្តធ្វើការពិតជាមិនដឹងអីមែនតែខ្ញុំគ្រាន់តែចង់ឲ្យគាត់ត្រូវទៅតាំងនៅខេត្តក្បែរភ្នំពេញតែមកខ្ញុំមិនបានបង្អាក់គាត់ទេចោះបើប្តីនិយាយឲ្យតើថាគេត្រូវទៅកំពង់សោមមិនក៏ចេះម៉េះនៅតែផ្ទះបំពេញទូនាទីជាប្រពន្ធការងារផ្ទះបាយទឹកឲ្យបានល្អទិញរឿងខាងក្រៅមិនចាំបាច់ចេះទិញបានហើយម៉ាក់កុំបន្តផលលេនឯណាលេនអូនឆាប់ទៅរៀបចំសម្លៀកបំពាក់ដាក់វ៉ាលីឲ្យបងមកណាចេះបងធ្វើខ្លួនសឹកចេះមកណែនាំប្តីធ្វើអញ្ចេះធ្វើអញ្ចោះការងារផ្ទះធ្វើមិនសັບផងចេះមកឲ្យយកបោះនឹងរឿងការងារប្តីទៀននេះហើយជាលទ្ធផលយកប្រពន្ធតាមតែចិត្តមិនតាមចិត្តប៉ាម៉ាក់នោះបឋមមកនិយាយរឿងនេះទៀតធ្វើអីតែយ៉ាងណាពួកខ្ញុំយកគ្នារៀបការហើយនេះជាការសម្រេចចិត្តរបស់ខ្ញុំមិនស្ដាយក្រោយទេទោះនេះគ្មានសមត្ថភាពរកលុយត្រឹមធ្វើជាស្ត្រីមេផ្ទះដ៏ល្អសម្រាប់គ្រួសាររបស់យើងប៉ុណ្ណឹងក៏បានដែរណាម៉ាក់បើឯងយកក្មួយនីសាកូនមិត្តសម្លាញ់របស់ម៉ាក់តាមប៉ាម៉ាក់ប៉ុណ្ណឹងនាងក៏អាចជួយការងារកូនបានការងារផ្ទះក៏អាចជួយបានការងារក្រុមហ៊ុនក៏អាចជួយបានមិនដូចនាងផាលីនស្អីគេនេះទេគ្មានចេះស្អីទេរៀនក៏បានទិញមិនដឹងថាកូនទៅជាប់ស្នេហ៍អីជាមួយនាងនឹងទេហើយបានហើយណាម៉ាក់ចុះបន្តនាងតែអញ្ចឹងខ្ញុំសុំទៅរៀបចំអីវ៉ាន់ជាមួយលេនសិនហើយមានកូនប្រុសតែមួយយកប្រពន្ធមិនបានដូចចិត្តសោះមិនដឹងជាកម្មពៀស្អីទេនេះបងដល់ធ្វើឆ្ងាយបែបនេះអូនបារម្ភណាស់ណាអូនមិនចង់ឲ្យបងរើយកខេត្តកំពង់សោមធ្វើជាសាខាលក់របស់ក្រុមហ៊ុនបោះស្ទោះហេតុអីបានជាអូនមិនចង់ឲ្យបងរើយកខេត្តមួយនោះខេត្តនោះល្អតើអូនឥឡូវគេរីកចម្រើនណាស់គឺតែនោះឆ្ងាយពីអូនផងហើយសបោជនចិត្តចិនចូលមករស់នេះអូនខ្លាចបងទៅប៉ះពេកជាមួយពួកគេហើយមិនរើជាមួយពួកគេបថអូនបងស្មានតែរឿងអីប្រទេសមិនច្បាប់ណាអូនហើយនេះជាទឹកដីខ្មែររបស់យើងមានអីត្រូវខ្លាចសាគេនោះណាមួយបងទៅធ្វើការមិនបានតែមានបញ្ហាជាមួយអ្នកណានោះទេណាអូនកុំបារម្ភអីនេះបងដែរចាល់អូនទៀតហើយអូនគេម្នាក់ឯងទៀតហើយបងទៅតែ 4-5 ខែប៉ុណ្ណោះណាចាំជួមួយអាទិត្យរួចរាល់ពេលណាបងនឹងឆាប់អវ័យភ្លាមអញ្ចឹងបងទៅសិនហើយណាអូនកុំឲ្យគេចាំយូរចាបងចាំអូនជួយដំណើរណាថ្ងៃនេះរាវីថាមកផ្ទះខ្ញុំមានរឿងចង់ប្រាំរឿងអីអញ្ចេះស៊ូក៏មិនមាន់ហើយថ្មនេះហើយនៅមិនទាន់មកដល់ទៀតអូនេះមកដល់ហើយមែនទេចាំឡើងមកព្រឹកហើយនេះមកអង្គុយចុះសិនមកណាសុំទោសផងណាម្ល៉េះដែលឲ្យរងចាំគឺថាតាមផ្លូវមិញនេះមានការដ្ឋានជួសជុលផ្លូវទើបស្ទះមកមិនទាន់ម៉ោងណាត់នឹងណាមិនអីទេខ្ញុំក៏មិនមានការរវល់ទៅណាដែរអីហើយចុះផាលីនគេទៅណាអញ្ចេះភ្ញៀវមកដល់ផ្ទះមិនគិតដាក់អីឲ្យភ្ញៀវទេអីផាលីនផាលីនទៅណាណាហៅពី3ម៉ាត់ហើយនៅមិនលឺទេអីចាម៉ាក់ខ្ញុំទៅលើហើយយ៉ាប់ណាស់កូនប្រសាម្នាក់នេះសឹកធ្វើអីក៏មិនបានដូចចិត្តសោះកើតតែកូនបញ្ញានេះទៅស្រឡាញ់ទៅកើនណាមីងនេះបងបញ្ញានៅតែដែរទេខ្ញុំក៏មានរឿងសំខាន់ចង់ប្រាប់បងបញ្ញានិងប្រពន្ធក៏ដែរកូនបញ្ញាមិននៅទីគេថាមានការរវល់ត្រូវចុះទៅតាមខេត្ត 3-4 ថ្ងៃ
នេះក្មួយនីសាមានការអីជាមួយបញ្ញាតេង នេះតាំងណាម៉ាណាមីងនឹងនាងពិសាជើ ហើយយូរហើយរវល់ធ្វើស្អីបានជាយូរម្លេះនោះលើកក្រោយឃើញភ្ញៀវមកផ្ទះបែបនេះរហ័សរហួនបន្តិចទៅ ចាម៉ាកាលមិញនេះខ្ញុំនៅផ្ទះបាយមិនបានដឹងថាមានភ្ញៀវមកលេងសុំទៅផងម៉ា បានហើយមានអីត្រូវធ្វើក៏ទៅធ្វើតែ កុំថាគ្នាបែបនេះអីណាម៉ាឡែនមើលតែគ្នាដូចជាភ័យណាក្រាញ់គ្នាជាប្រពន្ធក្មួយបញ្ញាមែនទេនេះតែម៉ាឡែនគ្មានអ្នកបម្រើទេអី យកមកធ្វើអីតេងនាំតែអស់ថ្លៃឈ្នួលនោះការងារផ្ទះមិនប្រមាណផងផលីននាងធ្វើម្នាក់ឯងបានមិនសពដៃមិនសពជើងផង តែយ៉ាងណានាងជាកូនប្រសាកិច្ចការខ្លះមិនសមឲ្យនាងធ្វើទេនេះបើគ្រូសាគេដឹងថាយើងប្រើកូនគេដូចអ្នកបម្រើនោះគេមិនសប្បាយចិត្តទេណា អារ៉ាវិញតែឈឺក្បាលអីនឹងរឿងគេនោះបើមិនពេញចិត្តយកកូនទៅវិញទៅកំពុងតែបញ្ចូលចិត្តស្រាប់ផងដូចដឹងស្រាប់ទៅហើយថាខ្ញុំនេះចង់ឲ្យកូនបញ្ញាបានគ្នាជាមួយក្មួយនីសាតែគេទៅយកស្រីមកពីឋានៈគ្រូសាដល់តូចទីមនេះបានគ្រូសាខ្ញុំទៅបន្ទាបខ្លួនយកចាត់ទុកថាជាបុណ្យណាស់ទៅហើយនិយាយទៅពិតជាស្ដាយពិតមែនស្ដាយក្មួយនីសាណាស់ក្នុងចិត្តគិតថានឹងបានក្មួយជាកូនប្រសាក៏ប៉ុន្តែ កុំចឹងអីណាណាមីងនេះបើប្រពន្ធបងបញ្ញាបានលើគាត់អន់ចិត្តស្លាប់ហើយណាមួយខ្ញុំនឹងបងបញ្ញាមិនមែនជាគូនឹងគ្នាទេហើយខ្ញុំចាត់ទៅគាត់ដូចជាបងប្រុសប៉ុណ្ណោះណា ក្មួយល្អណាស់រូបក៏ស្អាតចំណេះវិជ្ជាក៏ល្អបើបានក្មួយជាគូនឹងកូនមីងប្រកាសណាស់ថាអាចជួយការងារប្តីបានខ្លះមិនដូចកូនប្រសាសប្ថ្ងៃនេះទេគ្មានចេះស្អីក្រៅពីការងារចង្ក្រានទេ យើងមកនិយាយពីរឿងរបស់យើងវិញតែណាគឺថាមកថ្ងៃនេះមានរឿងសំខាន់ចង់ប្រាប់គ្រួសារម៉ាឡែនគឺនៅខែក្រោយនេះកូននេសាចូលរោងការហើយសូមម៉ាឡែននិងគ្រួសារចូលរួមផងណា ថាម៉េចក្មួយនេះសាចូលរោងការថាហើយមនុស្សល្អដូចជាក្មួយនេះនៅមិនយូរទេនេះកូនបញ្ញាការមិនទាន់បានមួយខែស្រួលបួលផងក្មួយនេះសាក៏ចូលរោងការដែរបានអញ្ចឹងបានគេថានឹងទំនិញល្អមិនខ្វះអ្នកចង់បានទេហើយចោះកូនកំឡោះគឺនៅខាងណាដែរ ចាណាមីងគឺជានិកជនខ្មែររស់នៅស្រុកក្រៅពួកខ្ញុំស្គាល់គ្នា2ឆ្នាំមកហើយចឹងហើយក៏គិតគូររឿងនេះបដ ாய் ទេ ល្អណាស់នេះបានប្តីជាអនិកជនប្រហែលជាមានការងារទូនាទីល្អហើយមើលទៅនោះ គឺក្មួយតែដឹងមួយរយៈក្រោយនេះដែរទេថាគាត់ជាអ្នកចំនួននិងជាវិស្វករណាមីងគឺថាប្រាក់ចំណូលគួរសមដែរណាមីងមកនេះគឺសំចៃណាមីងបងបញ្ញានិងប្រពន្ធគាត់ចូលរួមជាភ្ញៀវកិត្តិយសក្នុងថ្ងៃរៀបការរបស់ខ្ញុំផងតែគួរឲ្យស្ដាយដែលបងបញ្ញាមិននៅ មិនអីទេណាំងចាំមីងប្រាប់គេឲ្យកុំបារម្ភអីថ្ងៃពិសេសរបស់កូនស្រីមិត្តសម្លាញ់បែបនេះគ្រូសាមីងមិនចោលទេគឺទៅទាំងអស់គ្នាតែម្ដងថ្ងៃនេះនៅញ៉ាំបាយជាមួយគ្នាណាំងចាំខ្ញុំឲ្យផាលីនគេធ្វើម្ហូបឲ្យច្រើន មិនអីទេម៉ាឡែនមិនចង់រំខាននោះទេមកប្រាប់ការបែបនេះក្រែងចិត្តណាស់ទៅហើយ ក្រែងចិត្តអីទៅរឿងបែបនេះម្ដងម្នាក់ទៅកូនបញ្ញាការខ្ញុំក៏ហៅអ្នកដែរមិនចាំបាច់ក្រែងចិត្តអីនោះទេ ចឹងតាមតែម៉ាឡែនចុះរំខានមកពេលហើយចឹងនោះ ខ្ញុំទៅប្រាប់ផាលីនឲ្យត្រៀមម្ហូបឲ្យច្រើនបន្តិចសិនចាំមកផ្លេតណាមកវិញឥឡូវហើយ បញ្ញាបានមកដល់កំពង់សោមនៅតាមផ្លូវ ហើយអាម៉ូតូឈ្គូតនេះវាកាត់អីវាសាំងនៅឲ្យពេញបេនមិនក៏ដែរមិនឆេះបែបនេះហើយសោយណាស់បញ្ញាប់ទៅធ្វើការផងបច្ចុប្បន្នណាតើត្រូវបន្តរស់នៅក្នុងសភាពបែបនេះដល់ពេលណាទៀតទៅមើលតែជីវិតគេសម្បូរសប្បាយណាស់មិនក៏ជីវិតខ្ញុំមិនដូចគេអញ្ចឹងហើយអាម៉ូតូឈ្គូតនេះក៏មិនដឹងកើតអីទៀតហើយ អេហើយតាមម្នាក់នោះមានរឿងអីទេឈប់មើលបន្តិចមើលអេណានាងនេះមានរឿងអីទេម៉ូតូមានបញ្ហាអីមែនទេ ចាលោកគឺម៉ូតូខ្ញុំនឹងណាមិនដឹងថាវាកើតអីទេដែលមិនឆេះសោះនេះត្រូវបញ្ញាប់ទៅធ្វើការផង យកទៅឲ្យជាងមើលល្អទេនេះបើនៅតែបែបនេះក៏គ្មានលទ្ធផលល្អដែរណា យកទៅយ៉ាងម៉េចទៅលោកបើមិនឆេះមិនឆេះផងនោះធ្វើយ៉ាងម៉េចទៅ អស់មែនហើយអញ្ចឹងចាំខ្ញុំជួយណាតោះ
លើម៉ូតូដាក់ឡានខ្ញុំមកចាំខ្ញុំជួយយកដាក់ជាងឲ្យណាតោះចាប់ឡើងតែ ចាពិតជាអរគុណណាស់លោក ពួកគេក៏បានលើកម៉ូតូដាក់ឡានហើយបើកឡានដឹកម៉ូតូទៅរកជើងបាត់ទៅ នេះខ្ញុំអរគុណលោកណាស់បើមិនបានលោកទេម្ល៉េះពេលនេះខ្ញុំមិនដឹងថាបណ្ដាម៉ូតូពេលណាដល់ជាងនោះទេ មិនអីទេណាយើងជាខ្មែរដូចគ្នាពេលឃើញគ្នាមានបញ្ហាបែបនេះចេះជួយគ្នាបែបនេះគឺជារឿងដែលល្អប្រសើរណាស់ លោកពិតជាមនុស្សដែលមានចិត្តល្អពិតមែនខ្ញុំសំណាងណាស់ដែលបានជួបលោកនៅក្នុងថ្ងៃនេះ ហើយចុះអានាងមិនទៅធ្វើការទេឬទុកម៉ូតូនៅទីនេះសិនចុះបើថាទៅធ្វើការចាំខ្ញុំជួយជូនដាក់កន្លែងធ្វើការឲ្យណា ប្រហែលជាត្រូវឈប់សម្រាកមួយថ្ងៃហើយណាលោកព្រោះពេលនេះផុតម៉ោងចូលធ្វើការហើយ អញ្ចឹងបើលេខអីហើយខ្ញុំលេសិនហើយណា ឈប់សិនលោកនេះតើយើងអាចជួបគ្នាម្ដងទៀតបានទេខ្ញុំចង់បាយលោកញ៉ាំអីចាត់ទុកថាជាការសងគុណដែលលោកបានជួយខ្ញុំនៅក្នុងរឿងនេះ អូមិនអីទេណាបើឃើញមនុស្សដែលត្រូវការជំនួយហើយមិនជួយនោះដូចជាអត់ចិត្តពេកមិនអីទេអញ្ចឹងខ្ញុំទៅសិនហើយ ឈប់សិនលោកឈប់សិននេះមិនទាន់បានស្គាល់ឈ្មោះគេផងមកតែគេសង្ហានណាហើយមានចិត្តល្អទៀតតែទេវតាកំពុងតែបញ្ជូនគូព្រៃមកឲ្យខ្ញុំមែនទេខ្ញុំមានអារម្មណ៍ថាចូលចិត្តគេខ្លាំងណាស់មិនអីទេបើពួកយើងមាននិស័យកុំតែជួបគ្នាទៀតទេ នៅហាង KTV ទេ2ជាបុគ្គលិកនៅទីនេះ នេះមិនក៏អាត្មានេះហើយទៅតែមកធ្វើការមានដឹងពេលវេលាធ្វើការដែរទេទេ2គឺម៉ូតូខូចណាស់មេស្រីទៅតែធ្វើរួញអញ្ចឹងហើយទៅខកខានមកធ្វើការមិនតាន់ពេលបែបនេះលេះដាសាមិនចេះចំម្ដងខូចនេះម្ដងខូចនោះល្បិចកិច្ចកលមិនចេះចាប់ទេយើងស្ដាប់ពាក្យដោះសារឯងឡើងស៊ាំទៅហើយបានហើយបើមកហើយក៏ត្រៀមខ្លួនចូលធ្វើការទេខ្ញុំមិនបានយកលេខដោះសារទេណាមេស្រីម៉ូតូខូចពិតមែននេះក្នុងចិត្តមេស្រីមើលមកខ្ញុំដូចជាមិនឲ្យតម្លៃសោះយ៉ាងណាខ្ញុំក៏ជាបុគ្គលិករកចំណូលឲ្យហាង KTV នេះច្រើនគូសំដែររកលុយឲ្យយើងតែយើងក៏ឲ្យប្រាក់ខែឯងដែរតើចង់ឲ្យយើងឲ្យតម្លៃយ៉ាងម៉េចទៀតយើងបានផលប្រយោជន៍ដូចគ្នាទេកុំមកមើលងាយខ្ញុំណានេះលោកស្រីក៏ជាអ្នកធ្វើការក្នុងចង្កោមនេះដែរបើមើលងាយខ្ញុំក៏ដូចជាមើលងាយខ្លួនឯងដែរណែកុំមកចង់វាយស្មើជាមួយយើងណាយើងជាមេរបស់នាងឯងណានិយាយអីឲ្យដឹងខ្ពស់ទៀតផងទេកុំថានាងជាបុគ្គលិកដែលភ្ញៀវចូលចិត្តជាងគេថាយើងមិនហ៊ានធ្វើអីនោះបើអត់ពីខ្ញុំទីនេះក៏គ្មានភ្ញៀវចូលច្រើនដូចសប្តាហ៍ថ្ងៃនេះដែរហើយមនុស្សដែលមានសមត្ថភាពទាំងសម្រស់ដូចជាខ្ញុំក៏មិនខ្វះទេកន្លែងដែលចង់បាននោះជាផ្លែបន្តិចទៅម៉េចក្រែងប្រញាប់ឲ្យខ្ញុំរៀបចំខ្លួនធ្វើការមែនទេបានសម្ដីណាស់បើកុំតែតាចូលចិត្តច្រើនទេកុំអីយើងមិនទុកនាងទេនាងទេពីរផាលីនហើយទៅណាហើយមិនលឺទេអីផាលីន ចាម៉ាក់មិនកែអីមែនទេ យើងទៅផ្សារមានអីត្រូវទិញដែរទិញប្រាប់មកទិញដាក់ផ្ទះបាយឲ្យហើយ ចាម៉ាក់គឺមានម៉ាក់ចាំទិញសាប៊ូបោកខែខ្ទឹមសទឹកត្រីស្ករសអំបិលប៊ីចេងម្រេចម្សៅស៊ុបស្ករត្នោតទឹកស៊ីអ៊ីវនិងម្ហូបសម្រាប់ថ្ងៃនេះផងណាម៉ាក់ ស្លាប់ហើយទិញអីក៏ច្រើនម្លេះប្រងឲ្យយើងមកអស់មកផ្សារមែនទេរបស់ទៅតែទិញសោះមិនក៏ប្រើឆាប់អស់ម្លេះរិនរិះថាំបន្តិចទៅលុយមិនមែនងាយស្រួលរកនោះទេណាញ់កុំអាងប្តីរកបានចាយវាមិនចេះគិតនោះ តែសត្វតែជារបស់ចាំបាច់ណាម៉ាណាមួយម៉ាក់ទិញប្រេតិចបែបនេះគឺឆាប់អស់ចឹងហើយ នៅមកតមាត់ទៀតយើងប្រាប់ឲ្យចេះរីថាំមិនថាគ្រឿងក្រៅក្នុងផ្ទះឬរបស់របរប្រើក្នុងផ្ទះទេត្រូវសន្សំសំចៃហើយត្រូវចេះប្រុងប្រយ័ត្នកុំឲ្យវាបាក់បែកមិនចេះរកលុយទេឲ្យចេះយល់ចិត្តអ្នករកលុយផងទេ ចាម៉ា នៅរឿងមួយទៀតរឿងភ្លើងរឿងទឹកក៏អញ្ចឹងដែរកុំប្រើខ្ជិះខ្ជាយពេកមើលដើរបិទភ្លើងកន្លែងណាដែលមិនចាំបាច់ទាំងអស់ផងទេទឹកក៏ប្រើកុំខ្ជិះខ្ជាយលឺទេ ចាម៉ា មិនដឹងថាជាសំណាងរាជកម្មបេទេដែលបានរស់នៅក្នុងគ្រួសារនេះតែដើម្បីបងបញ្ញាមិនថាខ្ញុំជួបរឿងអីក៏ខ្ញុំត្រូវតែទ្រាំសង្ឃឹម
នៅក្នុងភោជនីយដ្ឋានមួយបញ្ញាកំពុងតែនៅទីនេះអ្នកលក់សុំលុយមួយបាទបងចាប់មួយផ្លែត អេនោះគឺជាលោកម្នាក់ដែលបានជួយខ្ញុំកាលពីថ្ងៃមុននោះតែពិតជាចៃដន្យណាស់និងពិតជាមាននិស្ស័យពិតមែនអេសួស្ដីលោកនេះចៃដន្យណាស់ជួបគ្នាទៀតហើយ អូនៅនាងទេឯងនេះក៏មកទីនេះដែរទេ ចាខ្ញុំក៏ជាមកពិសេសនៅទីនេះដែរនេះលោកមានហៅអីញ៉ាំដែរទេនេះមកតែម្នាក់ឯងទេមែនទេ បាទគឺទៅតែម្ដងមិញនេះដែរទេគឺខ្ញុំមកម្នាក់ឯង នេះបានមិនយល់ទាស់ទេខ្ញុំអាចសុំចូលរួមតុជាមួយលោកផងបានទេខ្ញុំក៏មកតែម្នាក់ឯងដែរហើយខ្ញុំក៏មានរឿងចង់ជជែកជាមួយលោកដែរតើបានដែរទេ បាទមានអីអញ្ចឹងអង្គុយមកចុះណានេះបងប្រុសបងស្រីចង់ពិសាអីដែរទេអ្នកនាងពិសាអីដែរចាំខ្ញុំក៏មកឲ្យណា ចាយកបាយឆាគ្រឿងសមុទ្រមួយមកហើយទឹកបើក្លឹបមួយកែវផងហ្នឹង ខ្ញុំបាយឆាឡុកឡាប់មកណានិងភេទជ្ជៈមួយកែវផងដែរប៉ុណ្ណឹងបានហើយបាទបងអញ្ចឹងចាំមួយផ្លែត និយាយអញ្ចឹងលោកជាអ្នកនៅខេត្តនេះដែរមែនទេខ្ញុំនៅទីនេះយូរហើយមិនដែលបានជួបលោកសោះ អត់ទេខ្ញុំអ្នកភ្នំពេញទេណាតែដោយមានការងារនៅទីនេះទើបខ្ញុំមកទីនេះទេ អញ្ចឹងទេអីនេះជួបលោកនៅថ្ងៃមុននឹងមិនតាន់បានស្គាល់ឈ្មោះលោកនោះទេខ្ញុំឈ្មោះទេពីរីករាយដែលបានស្គាល់ អូបាទខ្ញុំឈ្មោះបញ្ញារីករាយដូចគ្នាណា លោកថាមកទីនេះក៏ប្រតែមានការងារជាការងារអ្វីទេខ្ញុំនៅទីនេះយូរហើយបើសិនជាខ្ញុំអាចជួយលោកបានខ្ញុំរីករាយនឹងជួយនឹង អូតាមពិតទៅគឺខ្ញុំមានកម្រងបើកសាខាលក់សម្ភារៈផ្ទះនិងគ្រឿងសំណង់នៅទីនេះឃើញថាទីនេះមានការអភិវឌ្ឍខ្លាំងអញ្ចឹងហើយទើបខ្ញុំយកខេត្តនេះជាខេត្តដើម្បីបើកសាខាថ្មីរបស់ក្រុមហ៊ុនរបស់ខ្ញុំ អូបានអញ្ចឹងល្អណាស់ប៉ិតណាស់លោកទីនេះពេលនេះគឺមានការរីកចម្រើនណាស់វិស័យគ្រឿងសំណង់និងសម្ភារៈក្នុងផ្ទះគឺពិតជាមានតម្រូវការលោកពូកែរើសទីកន្លែងណា ហើយចុះអ្នកនាងថ្ងៃនេះមិនធ្វើការទេទេហើយចុះម៉ូតូដែលយកទៅជាងថ្ងៃមុននោះយ៉ាងម៉េចទៅហើយ គឺខ្ញុំធ្វើការយំមិនមែនទេគឺខ្ញុំថ្ងៃនេះមិនស្រួលខ្លួនទេតែដាក់ច្បាប់សម្រាប់ហើយម៉ូតូខ្ញុំនោះបានជួយចូលរួចហើយអរគុណលោកណាស់នេះលោកមកទីនេះយូរថ្ងៃដែរទេ ប្រហែលជា 4-5 ថ្ងៃឬយ៉ាងយូរមួយអាទិត្យទើបត្រឡប់ទៅវិញ នៅឲ្យបានយូរជាងនេះក៏បានដែរណាចាំខ្ញុំនាំលោកទៅដើរលេងកន្លែងសប្បាយខ្ញុំស្គាល់កន្លែងសប្បាយច្រើនណាស់លោកក៏ដឹងថាកំពង់សោមជាទឹកដីសមុទ្រមានកោះមានឆ្នេរស្អាតច្រើនណាស់លោកចង់ដើរទស្សនាខ្ញុំអាចជូនលោកបានណា បាទប្រហែលរួចការងារក៏ចង់លំហែខ្លះដែរណាប្រហែលជាត្រូវរំខានអ្នកនាងឲ្យជូនឲ្យមើលទៅនោះ ចំពោះលោកគឺរីករាយជានិញ អូមែនហើយមហូបកំងជុំម្លេះអ្នកលក់សុំឲ្យលឿនបន្តិចប៉ុណ្ណា អាឡូបងបញ្ញានេះបងតដល់ហើយមែនទេយប់មិញនេះអត់ទៅតែបងមិនជឿសោះ អូយប់មិញនេះបងអស់កម្លាំងពេកទៅបាត់ទូរស័ព្ទណាបងសុំទោសផងណាអូន នេះចាំមិនហើយបងរៀងការងារនោះ ក្នុងការបើកសាខាមួយនេះត្រូវធ្វើច្បាប់សុំខាងមន្ត្រីខេត្តគេសិនណាអូនហើយបងបានណាត់ជាមួយពួកគាត់ហើយសម្រាប់បែបណានោះក៏មិនទាន់ដឹងនោះដែរ ហើយពេលនេះបងកំពុងតែធ្វើអីទេញ៉ាំអីហើយនៅហ្នឹងបងត្រូវលេបថ្នាំផងណាលេបថាបងមិនត្រូវខ្លួនទេ គឺបងកំពុងតែញ៉ាំអីហ្នឹងហើយមិនអីទេណាអូនបងមិនបានកាលអីធ្ងន់នោះទេណាគ្រាន់តែឲ្យកម្លាំងបន្តិចប៉ុណ្ណោះបារម្ភតែពីអូនតែកុំធ្វើការច្រើនពេកសម្រាប់ខ្លះទៅណា អូនមិនអីទេការងារផ្ទះស្រាលអូនអាចធ្វើបានតែអូនបារម្ភតែពីបងទេណាដែលផ្លូវឆ្ងាយផងខ្លាចតែមានរឿងអីកើតឡើងលើបងប្រទេនោះសបោ មិនអីទេអូនណាប៉ុណ្ណឹងសិនហើយណាបងញ៉ាំអីបន្តិចសិន ចាបងសុខសប្បាយណាស់ លីណាផាលីនមកកាត់ស្មៅនៅមុខផ្ទះចេញផងទៅស្មៅដុះក្រាស់ណាស់នៅមុខផ្ទះនេះ ចា